កន្លែងហ្នឹងគឺកោះព្រហ្មចារីគឺអើយចង់ប្រាប់បងប្អូនថាកន្លែងហ្នឹងស្អាតមែនតែនតែម្ដងសบายមកមកហើយទឹកឡើងថ្លាឆ្មងហើយខ្សាច់ឡើងមានបលីងបលីងដូចគ្រាប់មាសអញ្ចឹងណាស្អាតមែនតែននៅហ្នឹងហើយបើសិនជាលេងលេងបានតែខែទឹកស្រកទេតែបើថាខែទឹកឡើងលេងអត់កើតទេ បាទបើសិនជាពុកម៉ែបងប្អូនបាទចង់បដូរបរិយាកាសទៅលេងកោះនៅទឹកសាបបាទនេះគឺជាកោះទឹកសាបនៅខេត្តក្រចេះបាទគេហៅថាកោះព្រហ្មចារីអាចជិះទូកទៅមើលផ្សោតបាទមើលផ្សោតទៅពីមើលផ្សោតគឺយើងទៅលេងកោះតែម្ដង និយាយរួមដូចសមុទ្រដែរមានខ្សាច់មានអីដែរគ្រាន់តែពេលប៉ះទឹកតក់មានប្រែទេគឺសាបតែម្ដងព្រោះទឹកសាប បាទអត់មានកាហេកាហាយទេបាទគឺទឹកធម្មជាតិល្អណាស់បាទ ហើយនិយាយដើមបងបង្កើតបងថ្លៃគឺពេលទៅហ្នឹងត្រឹមត្រូវមកណាស់សត្វតែពេលអោពងម្នាក់ម្នាក់មួយដល់ពេលមកវិញអត់មានពាក់ទេហើយនិយាយរួមតែសភាពស្អាតមែនតែនមានរលកមានរលកបក់ដូចទឹកសមុទ្រអញ្ចឹងប៉ុន្តែទឹកសាបទេហើយទឹកពេលវាមើលពេលមើលមើលដល់ភ្នែកទៅរៀងឆ្ប៉ាល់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 យល់អត់បងភាសាហ្នឹង អឺបើសិនជាបងប្អូនសាប់បញ្យល់អាចទៅ search មើលបានបាទ ព្រោះចង់បានន័យថាទឹកវាឆ្ពុលមកពីដីត្មងណាមិនខ្សាច់អឺមិនទឹកបក់មកពីនេះទេដូចវាផុសទឹកផុសមកពីដីអញ្ចឹងណាដូចទឹកពូអញ្ចឹងហើយតែសភាពនៅហ្នឹងស្អាតមែនតើមកទៅចំខែវស្សាធ្លឹកឈើរៀងលាស់ណាស្អាតណាស់ដូចឋានសួគ៌អញ្ចឹងស្អាតមែនតើហ្មងហើយតំបន់តាអត់សូវមានគេតលេងគឺស្អាតមែនតើអត់សូវមានចម្រាមអត់សូវមានអីហើយអីវីដេអូហ្នឹងគឺ បង្ហាញតែជាវីដេអូបញ្ឈរនៅមានវីដេអូប្តីទៀតហើយបើសិនជាបងប្អូនចង់មើលចាំចាំតាមដានទៅហើយជា comment នោះស្អាតអត់ចង់ដឹងព័ត៌មានអីអាចតម្លាក់ជា comment បានព្រោះបើមិនមិនចេញមកវីដេអូទៀតបញ្យល់ពីអើយនៅនឹងថាថ្លៃទូកប៉ុន្មានអីប៉ុន្មានអីប៉ុន្មានហើយសុបាយមិនអីមិនអីចឹងណាហើយធៀបអីខ្លះធៀបអីខ្លះមុនទៅ OK bye bye បងប្អូនទាំងអស់គ្នាបងមានអីនិយាយអត់ អត់ទេអ អត់ហើយអត់ បាទ អញ្ចឹងចាំវីដេអូទី2ត្មងទៅអញ្ចឹង bye bye បងប្អូន